តារាអានេះគឺតារាតារាអីគេតារាក្រោយឆាកឬតារាក្នុងឆាកជឿនជឿនទៅជឿនទៅជឿនទៅអើយទូលយមកទៀតឡើងញ៉ៅបីអ្នកចង់ឡើងឡើងឆាកឡើងឆាកអ្នករួមឆាកអត់ស្គាល់តែទៀតអានេះដាក់មកដល់ទៅហ៎
ខ្ញុំបានចូលក្នុងនេះទៀតឲ្យខ្ញុំឈរនៅកណ្ដាលវិញយកធៀបឲ្យអញ្ចឹងចូលបានណាឲ្យគាត់ចូលទៅក្នុងហ្នឹងបានស្គតឡានគាត់ទេប្រាប់ទីកង់ភូមិបើក៏ចាប់តែកង់ភូមិឥឡូវចូលក្នុងទីចូលក្នុងម្ចាស់ទីនេះឆ្លក់ស្វាយជួននេះដល់ចការធាទូចហ្នឹងនេះចការធាទូចហ្នឹងបាយស្លាគេអត់បានឲ្យចំប្រៃផ្អែមអូកុយលុយមែនហ៎អឺវិញនៅយាយចានទៅមកយ៉ាងដែរអឺកូនកុយដែរកូនកុយដែរដួលហើយដួលហើយកូនញ៉ាំរង្វាន់ណាស្បូររង្វាន់ណាស្បូររង្វាន់ដល់បងឡូវាទួយទួយតែវាជាតិឆ្ងាញ់គាត់ម៉ាក់អែបនេះវ៉ាវដើរទៅខាន់វាស្អីហ្នឹងទៅខាងអញនៅនោះនៅស្រែឥឡូវមកអោយហូបបាយនៅស្រែដែរទីមកអឺគេទៅនៅស្រួលអើយទៅហីធៀននេះក៏ដាក់អញអាកពលមុខនៅផ្ទះខ្ញុំមកទៅវាដឹកមកឲ្យឯងឃើញយកគេល្អណាស់មកមើលទេទៅអាណាអើយជិះទៅទៅប្រាំងបាទបាត់យកវែកមកអើយទៅក្នុងនោះមិនចូលស្រែអានោះចូលចំការវិញនេះចំការកងធំហ្នឹងការចំការចន្ទីចន្ទីតតមានចន្ទីតែតែបាទទៅណាអ្នកបាយឲ្យទៅទេទៅពេញវិញអូឡានណែនចាចាំមករឡានចូលមកណាស់ងូឡាន2ឡានគេបាត់ឡានបងណាលើបៃពូសមកអានេះហ្នឹងឡាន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 កំពុងសោមមែនចា
ពងសោមែនបាទមែនទេចាមិនចាំសោទេខ្ញុំផ្លូវដល់កំពង់សោមចឹងអាផ្លូវវិញយោនេះរៀងស្អាតហ្នឹងអូចាំតារាឡើងខកគ្នាដូចបន្តិចហ្នឹងបើតែមិនតិចអត់ដូចច្រើនវាផ្លូវឡើងស្អាតខ្ញុំដាំពោអីមែនដាំពោនេះដាំចាហ្នឹងចៃប្រធមណាអត់ចប់វិញបងចូលនេះគឺដំបងនោះឡើងដាំដៃដំបងពាត់ត
ទៅដល់ពូមកធ្វើអីពូអស់ហើយហ្នឹងខ្ញុំបកស្ងាត់ជ្រាបវិញឃើញស្ងាត់ជ្រាបវិញចេះរឹងរឹងមិនប្រាប់ទៅអស់ហើយនឹងទៅជិះបោទៀតទៅមកព្រាវនេះគាត់នេះលបងទៀតបាត់ទ្វារហ្នឹងត្រូវលបងឃើញលបងនេះបាត់ហើយផ្ទះហ្នឹងចេញចូលនេះមិនផ្ទះហ្នឹងហើយផ្ទះគេចូលតាមចំការគេបេះតរេនស្អីមកចំមកបាត់ឡើងមើលលបងពីរជាន់ហ្នឹងមិនធម្មតាថាគេលួចតរេនមិនមែនលួចមាសហ្នឹងតរេនណាចាំលបងពីរជាន់ណែចិត្តត្រីណែចាទីហើយស្ងាត់ជៀមហ្នឹងគេប្រកាសថានៅតាក់ការអស់ហើយនៅតែមកទៅទិញតាមផ្លូវកកុកមកក៏មិនទិញមកដល់ហ្នឹងចិត្តត្រីដូចគ្នាសោះអាចការអញ្ចឹងក៏ឯងអ៊ំម៉ាថាគេយកម្នាក់10000ក៏ឯងចូលហូបអីហូបទៅហូបមួយឆ្អែតអញ្ចឹងណាមានទេអាចទេម្នាក់$15តើតើគេខូចចោលអីកាលហ្នឹងគេប្រកាសហាយចូលម្នាក់$15ក៏ប៉ុន្តែគេមានអាហារបាយថ្ងៃអីឲ្យយើងហូបនៅក្នុងហ្នឹងអញ្ចឹងព្រឹករហូតដល់ល្ងាចអញ្ចឹងទៅធៀបទូចលេងធ្វើស៊ីអញ្ចឹងមើលគេស្ដាយថាអត់ទេវិញមានI'm not going to do it.
នេះឡៃងូតទឹកមែនអានេះផ្ទះគេនឹងតែមួយបានហើយបានណាតែចុះបានណាចែកគ្នាអាយអីចោលអីឆៅលើនេះនេះឡងទៅហាជាឡើងមើលទៅបងចាអញ្ញាអញ្ញាមិនចុះមកហើយតែហេលអើចំណៃចុះខំអស់ឡើយអូអូមកអោនោះយកបងសាក់បងអើយឲ្យໄຂបោះម្ដងមួយម្ដងមួយហ្នឹង
ដូចនេះកូចទៅធំហ៎ឃើញឯងនាំគឺមកលេងសមុទ្រហ្នឹងឃើញឯងអូថៃដៃជុំធំណាស់ហ្នឹងធំមកមើលហត់មកនេះអើយតើចូលតើកូនថៃកបាក់យកកូនអស់លេងមកថៃថៃណាថៃណាណាថៃនេះមកនេះដែរថៃយើឡើងបាច់វិញអត់ទៅថៃទៀតណាខាងឯងទៀតប្រាប់ថៃអូខេនៅម៉ានេះយាយយកដល់ណាយកតាតាតាចាចាអូនាងថាឲ្យឈឹងងេបងេបឲ្យអញមឹកមួយអហងងេបអីហាយណាអស់ឲ្យចែកគ្នាផងមកទៅមកឡើងទៅលើវិញហ្នឹងណាអស់ហើយកុំបោះខាងទេកុំបោះទេនេះរើសអានោះនេះនេះថោកអានោះធំទេហ្នឹងបាទបាទចាំបាទម៉ានេះអស់ហើយណាទៅអានេះថងណាអូដល់យកដបទឹកបណ្ណាI'm trying to
ិះកណ្ដាលខាងក្រោមអាឡើងលើនឹងហើយចេះហងលើកដៃដែរដើរមកឃើញមុខមនុស្សដើរមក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 ហើយដល់ដៃនេះដើរមកដល់ដៃនេះដើរមកតួប្រុសដូចធំហើយណាស៊ីឡាងមកប៉ាវិញយេពីអ្នកណាស់កាក់ឈរនៅកន្លែងនោះឲ្យលើស្គៀមមកគេសាក់លោនេះណាមួយឈរកន្លែងនោះសិនណាឈរកន្លែងនោះឈរសិនទៅមិនអត់ឈរកន្លែងនេះណាអផងញ៉ាំអត់កាត់ទេផងញ៉ាំកូកាមួយថ្ងៃហ្នឹងញ៉ាំតរ៉េនតពុលហ្មងលោកមកដល់ចការស្រីមុំយើងចុះមកទិញតរ៉េននៅចការកស៊ូស៊ីឡាងើយស៊ីឡាងលូអីគេចង់ទៅលូអីបាយបាយយកដាក់បាយបាយយកលំហើយលំហើយ
ប៉ុនដែរដែរចាំប៉ាដែរទៅតាមហើមើលអីណាចាំហុកទៅណា